ងអស់គ្នាក្នុងថ្ងៃនេះខ្ញុំមកធ្វើត្រីបឹងកញ្ឆែតញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានខ្ញុំទិញបានត្រីឆ្តោចំនួន1អូយឡើងធំហើយល្អខ្លាំងមែនតើហ្មងណាបន្តមកទៀតខ្ញុំទិញបានជាមួយនឹងកញ្ឆែតនេះកញ្ឆែតរបស់យើងឡើងខ្ចីខ្ចីមកហ្មងណាបន្តមកទៀតខ្ញុំមានជាមួយខ្ទិះដូងមួយចានម្ទេសចិញ្ច្រាំអានេះគ្រឿងបុកម្ទេសទុំគល់ស្លឹកគ្រៃហើយនឹងលក់គុយសោចតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាធ្វើឡើងខ្ញុំចាប់ដើមលាងសម្អាតត្រីនេះឲ្យស្អាតសិនដាក់អំបិលដើម្បីលាងសម្អាតត្រីតើបោះយើងបានពុះហើយខ្ញុំចាប់ដាក់អ្នកស្ងោរត្រីដាក់គល់ល្ក្រៃជាមួយនឹងលោកពូសោកនេះចូលដាក់ត្រីចូលអំបិលបន្តមកទៀតខ្ញុំចាប់ដាក់បែកឆែតឥឡូវនេះធ្វើបងយើងបានឆ្អិនហើយខ្ញុំលើកវាចេញពេលមកយើងបានក្តៅហើយខ្ញុំដាក់អំបិលចូលបន្តិចខ្ញុំចាប់ប្រាំដាក់ជើងត្រីហើយបងយើងបានបែរួចហើយខ្ញុំចាប់ផ្ដើមបុកវាជាមួយនឹងគ្រឿងបុករបស់យើងដាក់គ្រឿងបុកចូលម្ទេសចិញ្ច្រាំហើយបើយើងបានឆ្អិនល្អហើយខ្ញុំលើកវាចេញឥឡូវនេះខ្ញុំចាប់ដាក់ដាក់ឆាគ្រឿងដាក់ទឹកខ្ទិះដូងចូលបន្តិចខ្ញុំថែមជាមួយនឹងទឹកស្ងោរត្រីរបស់យើងមិញនេះណាបន្តទៀតខ្ញុំដាក់អំបិលម្សៅស៊ុបទឹកត្រីស្ករស
chè chố. Ôi làm chui mau món ấy nè. Cái chè con dương mà sport ấy lời nước nhiễm đã thầy để dương ăn chiên mình đằng chố. Đạm tê tôm chố. Cái chai bao giờ rồi hỏi ta nhắm chúng anh nhắm từng ở kia. Ôi mưa này lắng cùi cho nhắm món á nè. Ôi này khẩn với lòng chui mau món á nè. Khen khẩn mình chân. Con chào tất cả các bạn, bye bye.